សូមលោកជួបទៅ ខ្ញុំពុទ្ធីអ្នកគ្រប់គ្រងខាងក្រុមហ៊ុនពីកដាដល់ជេសិននេះដោយសារតែក្រុមហ៊ុនគាត់នាំគ្រឿងចាក់មកទឹកមកពីជប៉ុនខាងកសិកម្មណាបាទមានដូចជាម៉ាស៊ីនស្ទូឡសម្ងួតបាទហើយបាត់ខាងនេះទៀតគឺប្រភេទម៉ាស៊ីនច្រូតច្រូតមានទឹកខ្នាតតូចខ្នាតធំបាទដូចឃើញនៅក្នុងរូបភាពហ្នឹងបងអាចជួយមើលហើយក្នុងហ្នឹងក៏មានម៉ាស៊ីនកិនស្រូវបែបសំណងដែរម៉ាស៊ីនកិនស្រូវនេះគឺនៅទីនេះគឺបាទ អូចឹងមក បាទបាទអាចជួយ បាទអញ្ចឹងរកប្រទេសអត់ទាំងណាឆ្នាំមានអត់ បាទមានសារមួយដែលមកពីខ្លះអាចទាំងអស់ហើយតែគាត់ថាបើសិនជាភ្ញៀវខ្លះមានការ order ក៏យើងរៀបជូនតាមបែបដែលគាត់ចង់បានដែរ បាទបាទ នេះជាប្រភេទម៉ាស៊ីនកិនស្រូវសម្រុកទេអានេះយើងកិនបែបកិនមកជាក្របក្របចេញក្រុមកតែយើងអត់ទាន់បានសម្រុកដូច បាទបាទ បាទបើសិនជាអ្នកវ័យចាស់ចាស់នេះស្រុកគេគាត់ត្រូវការអាហ្នឹងដើម្បីហូបអង្គសុខភាពខាង បាទ ទៀត បាទបាទម៉ាស៊ីននេះអាចផលិតអង្គឲ្យយើងក្នុង1ម៉ោងបានប្រហែលគីឡូដែរ បាទពី500ទៅ600 ច្រើន ហើយអាហ្នឹងគឺកាត់លឿនអត់អត់ដល់ម៉ាស៊ីនដែរការពីការផ្សេងផ្សេងប្រភេទផ្សេងផ្សេងដូចនេះ បាទ នេះក៏នៅសម្រាប់ទេបើសិនជាយើងចង់សម្អាតវាទៀតយើងយកទៅសម្អាតមិនសងទៀតយើងចង់បានគឺថាកហ្នឹងគាត់កិនមកវាលក្ខណៈសម្រុកវាគាត់បកជាសម្បកចេញទេវាអត់ទាន់ស្អាតមែនទេប៉ុន្តែអ្នកបើជនជាតិជប៉ុនគាត់បានបកអញ្ចឹង បាទបាទបាទ យើងយកសាប៊ូប្រូតេអ៊ីនជាងអញ្ចឹង បាទព្រោះឥឡូវនេះប្រជាជនយើងចាប់ងាកមករកនេះប្រើប្រើដែរព្រោះឲ្យសហគមន៍ខាងស្រូវអង្គយើងហ្នឹងឲ្យគាត់ងាកមករកប្រើម៉ាស៊ីនទៅបានច្រើនទៀតបងដើម្បីយើងកាត់ថយផ្នែកពលកម្មផងឲ្យបានលឿនដើម្បីការផង បាទ បាទ អរគុណច្រើន បាទ បាទ ចែកតែជាមានម៉ាស៊ីនទុយទុយម៉ាស៊ីននេះគេខ្លះ អូអាហ្នឹងដូចជាយើងកំពុងសើដីអាកន្លែងទីជាតូចៗអញ្ចឹងបងយើងគុំផ្នែកទៅ បាទ មួយកាត់ស្មៅ អូនស្មា បាទវាកាត់ស្មៅពេលទៅទៅ ពួកនេះក្នុងប្រើអីបងតាមការដូងការស្មៅ បាទហ្នឹងតាមយើងមានតាមតំណាំដូងតាមដៃស្វាយហ្នឹងយើងធ្វើវា បាទបងបាទហ្នឹងប្រើសាំងអីបង ប្រសាបង បាទបាទបងបាទអានេះគឺជាតម្រូវការរបស់កសិកររបស់អតិថិជនអីយើងនៅមកនេះ បាទ បាទយើងទៅតាមការឆាត បាទ បាទ អរគុណច្រើន បាទបាទបងបាទនេះមិនបាយទៅប្រហែលដែរ នេះទី2បងលើកទី3ទៅ បាទបាទនេះបើបានអីនេះ ទៅបានតែបានចាំគាត់ថាយើងពីនេះគឺតែយើងចង់តេស្តគឺតែយើងមកជាងមកស្រ័យទេសាយើងចាក់សាំងទៅសាំងស្អុយនៅដើម្បីហ្នឹងយើងទៅគ្លីទៅ បាទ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 អានេះគេគេមានតម្រូវការនៅក្នុងឆ្នាំជាមួយនឹងបងចំការអូគេបងមកដែរ បាទបាទឆាស៊ូទៅវា បាទ នេះវាពិសា បាទ អានេះទៅពេលឆែកស្រួលក៏ខ្ញុំទៅទៅ នេះចាំចាស់ទៅស្រួល បាទមានលេខទៅអូទៅទៅយើងដល់មកតេស្តគូយកដូចទៅបាទឆ្វេងឆ្វេងមកណាស់ណា បាទបងបាទបាទគឺបងរំខានបងប៉ុណ្ណឹងបងខ្ញុំនឹងជួយផ្សព្វផ្សាយថែមទៀតខ្ញុំជួយផ្សព្វផ្សាយមកគាត់ជួយកសិកររបស់យើងដែរ បាទបាទដោយសារគ្រឿងកសិកម្មហ្នឹងឥឡូវវគ្គហ្នឹងក៏រៀនស្អាតដែរគាត់ចូលទូមកហើយយើងមកសប្តាហ៍ជាងទៀតហើយខ្ញុំមិនចូលមកទៀត បាទខ្ញុំធ្លាប់ទិញនៅខាងវត្តចម្ប៉ាដល់ពេលមកនេះចាយដល់មែនទេបាទ ជួបកន្លែងនេះបាទ គេចឹងអរគុណណាស់បង បាទអរគុណបាទ បាទ